Trụ tế sinh kỳ chôn chỉ tìm mấy trái đã lại dừng nghị từ tu sinh chủ mùi nâng bị thi xâm phô nợ bật phá thâm mây rộng bọ DJ Kelly đã bà chạy bón DJ Kelly cứ tớp tài tà lọc bọc bì xa rộng đảm rệnh hay cứ nó có bán bằng nơi chủ mùi thâm mây rộng bọc luôn. Vậy đại can tài bì xe nó cứ bà chùm nô môi chùm này nơi ca chùm nênh từ lời ca lụt bật phá ní có dốc tới chui nơi cơ nông ca nghi sắp rắc thoát đòi ca chui tại đó sẽ là bạc có sẽ là bạc cả ní để chụp nơi ca khóa khát cơ đôi chì để sẽ là bạc có sẽ là bạc cả ní để còn miên chùm ngư đang cắt xinh xinh có đà ra sẽ được biết các bạn thử ca cho rung chui chạy đùm lên để tục lòng bạc rồi bỏ sẽ là bạc có sẽ là bạc cả ní bằng đài đôi chì này cũng ai khát với dư dương từ tư xin hà tay mà đoàn chà. កាលពីពេលថ្មីៗនេះលោកស្រីខេលីលីមដែលទស្សនិកជនមួយចំនួនធ្លាប់ស្គាល់លោកស្រីថាជាសិល្បករផ្នែកឌីជេនិងជាប្អូនស្រីពៅរបស់លោកឌីជេឃ្លៀងបន្ទាប់ពីត្រឡប់មកពីសហរដ្ឋអាមេរិកលោកស្រីបានប្រកាសសម្ពោធបើកពីផ្លូវការនៅក្រុមហ៊ុន PCDO ដែលពិធីសម្ពោធនេះគេសង្កេតឃើញថាមានវត្តមានរបស់មន្ត្រីក្រសួងពាក់ព័ន្ធអ្នកជំនួយនិងសិល្បករសិល្បករនៃជាច្រើន ក្នុងនោះមានដូចជានានាងគង់សុជាតិព្រមទាំងស្វាមីរួមនឹងតារាកំប្លែងនិងជាតារាសម្ដែងពេញប៉ោងលោកស្រីច័ន្ទតារាទីកញ្ញានីតាវរវង្សរួមនឹងសិល្បករសិល្បករឌីជេច្រើនផ្សេងទៀតជាមួយគ្នានោះលោកស្រីខាលីដែលជាអគ្គនាយិកាក្រុមហ៊ុន PCDO ក៏បានឲ្យដឹងផងដែរថាមូលហេតុដែលលោកស្រីនាំចូលនៅផលិតផលហែនឃ្យូនេះចូលមកកម្ពុជា ដែលហេតុថាលោកស្រីបានមើលឃើញពីទុកលំបាករបស់ប្រជាពលរដ្ឋខ្មែរមួយចំនួនមានបញ្ហាឈឺសន្លាក់ឆ្អឹងនិងសាច់ដុំតើលោកស្រីសម្រេចចិត្តនាំចូលនៅផលិតផលនេះហើយបាននិយាយតាក់ទងជាមួយនឹងការងារសិល្បៈវិញបើទោះបីជាលោកស្រីបានផ្អាកពីសិល្បៈអរិយាពេជាយូរមកហើយក្តីក៏លោកស្រីនៅតែស្រឡាញ់នៅអាជីពមួយនេះនិងបានចូលរួមជួយទ្រទ្រង់សង្គមតាមរយៈការជួយទៅដល់ សិល្បករដែលខ្វះខាតជាពិសេសសិល្បករដែលជួបនៅបញ្ហាឈឺសន្លាក់ឆ្អឹងជាដើម Dạ, đời xa khơi bị chia bộ rốt khả mai dưỡng Dạ, còn miên bà nhà hà chư sản lạc chân bằng tên Dạ, bằng tha ảy dụ chân rồi có ảy dụ tí chê Xong bây tới nhóm tốt có nhóm chư nông bài Dạ, chẳng hai tớp nhóm nôm chô bà lạc tập hòa đại lõ Dạ, chun bom bà ôn khả mai dưỡng Dạ, ở bàn thu sạc bà ấy Dạ, nâng lõ bà xà Dạ ស្របជាមួយគ្នានោះលោកអឹមជីវ៉ាដែលជាអ្នកដឹកនាំផលិតស្នាដៃសិល្បៈសម្រាប់ក្រុមហ៊ុន PCDO ក៏បានឲ្យដឹងផងដែរថាកំពុងតែធ្វើការផលិតនៅភាពយន្តខ្លីអប់រំដែលឆ្លុះបញ្ចាំងអំពីតថភាពសង្គមនាពេលបច្ចុប្បន្នជាច្រើនហើយខ្សែភាពនេះផងដែរក៏នឹងធ្វើការចាក់ផ្សាយនៅក្នុងពេលឆាប់ៗខាងមុខនេះរឿងដែលយើងថតមកជាមួយគាត់នេះបាន3រឿងហើយតែគាត់ថា ថាចេញដើមឆ្នាំនោះដែរពួកយើងចង់ថាអត់ចេញទៅវាតតអត់គ្នាអញ្ចឹងចឹងទៅកាត់តឲ្យអស់បានចេញសរុបហ្មងទៅវាស៊ូប្រហែលជាចុងខែដើមខែ3ហ្នឹងចេញអស់ហ្នឹងបាទជារឿងអប់រំទាំងអស់ពីពួកអីគាត់ស្រឡាញ់រឿងអប់រំហើយគាត់តេតតមកខ្ញុំដើម្បីថាថាហើយយើងក៏អញ្ចឹងតារាល្បីៗចូលរួមច្រើនដែរហើយនិយាយចំទៅថាធ្វើម៉េចតេតតនឹងការរឿងអប់រំការជួយសង្គមនឹងតាមម្ដង